លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍អ្នកជនជាទីគោរពយើងទាំងអស់គ្នាដឹងហើយថានៅក្នុងសង្គមប្រជាធិបតេយ្យអ្នកសារព័ត៌មានមានសេរីភាពពេញលេញក្នុងការផ្ដល់ព័ត៌មានក៏ប៉ុន្តែប្រសិនបើពួកគេប្រើប្រាស់សេរីភាពនេះមិនបានត្រឹមត្រូវនោះវាអាចជាអត្តពលជាអវិជ្ជមានដល់បុគ្គលដល់សង្គមនិងប្រទេសជាតិផងដែរនៅក្នុងថ្ងៃនេះកម្មវិធីក្រមសិលធម៌សារព័ត៌មានសូមលើកយកប្រធានបទមួយស្ដីអំពីទួលនីតិនិងការទទួលខុសត្រូវរបស់អ្នកសារព័ត៌មានជាវាគ្មិនដែលអញ្ជើញចូលរួមបកស្រាយនៅក្នុងថ្ងៃនេះមានលោកមឿនឈៀនណារិទ្ធជំរាបសួរចា៎បាទជំរាបសួរលោកគឺជានាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មាននិងលោកសេកបរិសុទ្ធជំរាបសួរចា៎លោកគឺជាប្រធានក្រុមប្រឹក្សាក្រមសិលធម៌អ្នកសារព័ត៌មានចា៎នៅពេលនេះនាងខ្ញុំសូមជំរាបសួរលោកសេកបរិសុទ្ធមុនដោយដែលលោកនឹងទូទស្សនិកជនជ្រាបហើយថាអ្នកសារព័ត៌មានមានតួនាទីនាំព័ត៌មានមកជូនសាធារណជនដូច្នេះដើម្បីឲ្យព័ត៌មានដែលពួកគាត់នាំមកនោះមានអត្ថប្រយោជន៍ដល់សាធារណជនតើអ្នកសារព័ត៌មានមានតួនាទីអ្វីខ្លះសំខាន់សំខាន់ចា៎បាទអរគុណនិយាយពីតួនាទីរបស់អ្នកសារព័ត៌មានខ្ញុំសូមចែកជា2លំដាប់ទី1យើងនិយាយក្នុងន័យរួមអំពីតួនាទីក្នុងផ្នែកវិជ្ជាជីវៈចា៎នោះគឺសំដៅលើការផ្ដល់ព័ត៌មានការអប់រំហើយនិងការកំសាន្តផ្ដល់ការកំសាន្តដល់សាធារណជននេះជាទូនាទីរួមផ្នែកមួយទៀតបើយើងនិយាយទូនាទីក្នុងក្របខ័ណ្ឌនៃសិលធម៌វិជ្ជាជីវៈវិញអ្នកសារព័ត៌មានទី1គឺត្រូវផ្ដល់ការពិតយើងនិយាយពីរឿងផ្ដល់ការពិតបាទទូនាទីធ្វើយ៉ាងណាស្វែងរកការពិតណាបាទដើម្បីស្វែងរកការពិតមានន័យថានៅពេលដែលមានរឿងព្រឹត្តិការណ៍ណាមួយកើតឡើងអ្នកសារព័ត៌មានត្រូវកត់ខំស្វែងគ្រប់វិធីទាំងអស់ដើម្បីស្វែងរកព័ត៌មានគ្រប់ព័ត៌មានដើម្បីយកមកជាមូលដ្ឋានដើម្បីគ្រប់គ្រងនៃការផ្សាយរបស់ខ្លួនបច្ចៈថានេះជារឿងពិតវិញ្ញាណនេះយ៉ាងនោះបាទទី2បន្ទាប់ពីរកបានការពិតហើយការផ្សាយនឹងក៏ត្រូវផ្សាយដោយមិនលំអៀងទៀតចា៎ខុសគ្នាកន្លែងនេះណាសំបច្ចៈទីជុងកាយើងរកបានប្រមូលបានការពិតប៉ុន្តែបើយើងមិនមានសិលធម៌មិនមានការទទួលខុសត្រូវក្នុងទេអាចថាពេលខ្លះយើងអាចផ្សាយតែចំណែកណាមួយលក្ខខ្លះឬមកបន្ថែមខ្លះទៅដោយសារនឹងនៃការផ្អៀងលំអៀងទៅខាងណាអញ្ចឹងទៅណាបាទនឹងជាចំណុចទី2បើនេះមានការពិតហើយផ្សាយដោយមិនលំអៀងទៀតហើយទី3អាចទៅអ្នកសារព័ត៌មានមានទូនាទីជាស្ពានចម្លងយើងថាជាស្ពានចម្លងឬជាជីវវិទ្យាមកសម្រាប់ប្រជាពលរដ្ឋបង្ហាញសម្ដែងនូវមតិសាធារណៈរបស់ខ្លួននឹងសំទុះមតិរបស់ខ្លួននឹងជូនរដ្ឋាភិបាលជូនរដ្ឋទៅដល់រដ្ឋអំណាចអញ្ចឹងទៅហើយជាមួយគ្នានឹងក៏នាំពីនោះមកវិញមកជូនសាធារណជនដែរចំណុចនេះហើយដែលភាសាអង់គ្លេសគេច្រើននិយាយថាជា voice of the voiceless ណាបាទជាសម្លេងរបស់អ្នកដែលគ្មានសម្លេងណាបាទនេះជាទូនាទីទី3ហើយទី4មានន័យថាទូនាទីមួយទៀតនោះគឺការជួយសបផ្សាយឲ្យបានស៊ីជម្រៅលម្អិតព្រោះថាព័ត៌មានខ្លះរឿងរ៉ាវខ្លះវាអាចមានលក្ខណៈស្មុគស្មាញមានលក្ខណៈស្មុគស្មាញពិបាកយល់ការដែលដឹងឮសាធារណជនដែលបានដឹងឮមកត្រួសយើងនិយាយភាសាសាមញ្ញថាមកត្រួសភ្លាមតម្ដងជួនកាលមិនទាន់ស៊ីជម្រៅអស់ទេអញ្ចឹងទូនាទីរបស់អ្នកសារព័ត៌មានគឺទៅការសិក្សាស្រាវជ្រាវឲ្យដើម្បីឲ្យបានទូលំទូលាយឲ្យដើម្បីបង្ហាញទៅមកទៅបង្ហាញទៅឲ្យអស់ឲ្យអស់សង្ស័យសម្រាប់អ្នកសាធារណជនគាត់បានដឹងថារឿងហ្នឹងវាអញ្ចឹងវាពិតវាកើតមានណាអស់សង្ស័យមកបាទហើយទួលនីតិមួយទៀតផងដែរគឺផ្សាយព័ត៌មានដែលក្នុងបបហេតុបំរើសាធារណជនមានន័យថារកព័ត៌មានណាដែលយើងគិតថាជាព័ត៌មានដែលវាមានផលប្រយោជន៍សម្រាប់សាធារណជនមិនមែនជាព័ត៌មានដែលយើងគិតថាគ្រាន់តែផ្សាយទៅបានប្រយោជន៍មកខ្លួនយើងឬបានប្រយោជន៍មកតែអង្គភាពរបស់យើងទេប៉ុន្តែត្រូវបំរើផលប្រយោជន៍សាធារណជននេះជាមូលដ្ឋានបាទអាហ្នឹងយើងអាចជជែកគ្នាលម្អិតតាមទៀតបានបាទហើយទីខ្ញុំគិតថាចុងក្រោយទៅចុះបាទមួយផ្នែកមួយទៀតគេហៅទូនីតិជាអ្នកឃ្លាំមើលជំនួសឲ្យប្រជាជនដែលភាសាអង់គ្លេសគេហៅ watchdog ណាបាទជា watchdog មានន័យថាម៉េចមានន័យថាអ្នកសារព័ត៌មានជាផ្នែកជាជំនួសជាតិរបស់មហាជនអញ្ចឹងគាត់ឃ្លាំមើលជាពិសេសនៅក្នុងក្របខ័ណ្ឌនៃលទ្ធិប្រជាធិបតេយ្យសារព័ត៌មានឃ្លាំមើលនោះគឺឃ្លាំមើលរដ្ឋាភិបាលតែម្ដងតើមានបានធ្វើអ្វីដែលបើត្រូវអត់បញ្ហាបើល្អអត់បញ្ហាបើមានអីខុសឆ្គងគាត់នឹងគាត់ផ្សាយហ្នឹងដើម្បីប្រាប់ទៅឲ្យមហាជនដើម្បីគាត់មានគាត់ដឹងគាត់ឮហើយគាត់សម្រេចចិត្តណាគាត់មានជាប្រតិកម្មឬយ៉ាងណាណាឲ្យរដ្ឋាភិបាលបានដឹងវិញអញ្ចឹងបាទនេះជាទូទីចុងក្រោយបើខ្ញុំសង្ខេបទៅអាចបានប៉ុណ្្នឹងបាទលោកណារិទ្ធមានយោបល់អ្វីជាបន្ថែមទេបាទសម្រាប់ខ្ញុំគិតថាខ្ញុំសរុបទៅគឺតាមរយៈបងសេបសុតគាត់មានប្រសាសន៍មកអញ្ចឹងគឺថាសារព័ត៌មានក៏ដូចជាអ្នកសារព័ត៌មានយើងមានទួលនីតិសំខាន់3នៅក្នុងសង្គមទីមួយយើងហៅថាទួលនីតិផ្នែកសង្គមទួលនីតិផ្នែកសង្គមគឺយើងមានទួលនីតិផ្ដល់ព័ត៌មានឲ្យបានត្រឹមត្រូវព័ត៌មានដែលជាសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដើម្បីឲ្យគាត់អាចធ្វើការសម្រេចចិត្តបានល្អប្រសើរផ្អែកទៅលើព័ត៌មានហ្នឹង
ខ្ញុំលើកឧទាហរណ៍មួយកាលពីឆ្នាំ2011កាលហ្នឹងនៅប៉ៃលិននស្រាប់ដំឡូងមីឡើងថ្លៃមែនទែនដំឡូងមីឡើងថ្លៃមូលហេតុអីបានជាដំឡូងមីនៅប៉ៃលិនឡើងថ្លៃដោយសារតែតាមរយៈការផ្សព្វផ្សាយព័ត៌មានអ្នកចំការនៅទីនោះក៏ដឹងថាចំការដំឡូងមីនៅប្រទេសថៃហ្នឹងត្រូវសាត់ស៊ីអស់វាខូចផលិតផលអត់បានអញ្ចឹងគាត់ធ្វើការសម្រេចចិត្តមួយគឺគាត់ត្រូវដំឡើងដំឡាយដំឡូងមីនៅប៉ៃលិនហ្នឹងអញ្ចឹងដំឡូងមីនៅប៉ៃលិនលក់ដាច់អស់លែងឆ្នាំ2011មកហើយគាត់បានលុយមកហើយខ្ញុំនៅចាំជឿថាពេលហ្នឹងម៉ូតូថាសង់សេរី011ហ្នឹងគឺថាលក់អស់លែងចេញពីស្តុកនៅប៉ៃលិនអត់មានទេដោយសារតែអ្នកយការហ្នឹងគាត់លក់ដំឡូងបានគាត់ទិញម៉ូតូអស់លែងអាហ្នឹងថាទួលនទីផ្នែកសង្គមគឺឲ្យប្រជាពលរដ្ឋអាចយកព័ត៌មានហ្នឹងដើម្បីធ្វើការសម្រេចចិត្តប្រចាំថ្ងៃទី2ទួលនទីដោយបងមកសុទ្ធនឹងប្រសាអញ្ចឹងគឺទួលនទីផ្នែកនយោបាយឬក៏ទួលនទីផ្នែកលទ្ធិប្រជាធិបតេយ្យគឺដើម្បីឲ្យប្រជាពលរដ្ឋយើងអាចយកព័ត៌មានដែលអ្នកសារព័ត៌មានបានផ្សព្វផ្សាយហ្នឹងជាពិសេសក្នុងអំឡុងពេលយុទ្ធនាការនៃការបោះឆ្នោតគាត់អាចយកព័ត៌មានស្ដីអំពីលក្ខណៈសម្បត្តិនៃបេក្ខជនដែលចូលឈ្មោះបោះឆ្នោតក៏ដូចជាគណៈបញ្ញោបាយដែលចូលរួមក្នុងការបោះឆ្នោតអញ្ចឹងគាត់យកព័ត៌មានស្ដីពីវេទិកានយោបាយរបស់គណៈបកហ្នឹងនីមួយៗហ្នឹងមកពិចារណាវិភាគទៅគាត់អាចធ្វើការសម្រេចចិត្តផ្នែកនយោបាយហ្នឹងកាន់តែល្អប្រសើរហើយគាត់អាចចូលរួមក្នុងដំណើរការលទ្ធិប្រជាធិបតេយ្យហ្នឹងកាន់តែល្អទួលនទី3សំខាន់គឺតែងគេតែងតែផ្លេចអំពីទួលនទី3ទី3នេះគឺទួលនទីផ្នែកសេដ្ឋកិច្ចចា៎បើសិនជាគ្មានសារព័ត៌មានទេគឺក៏សេដ្ឋកិច្ចយើងមិនមានដំណើរការដែរគឺថាអ្នកសារព័ត៌មាននៅពេលដែលមានផលិតផលថ្មីគាត់អាចផ្សាយព័ត៌មានទាក់ទងនឹងប្រសិទ្ធភាពទាក់ទងនឹងការប្រើប្រាស់នៃផលិតផលថ្មីហ្នឹងក៏ដូចជាការផ្សាយពាណិជ្ជកម្មផងដែរដើម្បីឲ្យផលិតផលថ្មីហ្នឹងអាចលក់ដាច់នៅទីផ្សារអញ្ចឹងបើសិនជាសារព័ត៌មានមិនបានជួយផ្សាយទេផលិតផលដែលចេញថ្មីគឺសាធារណជនហ្នឹងក៏ហ៊ានប្រើដែរបាទចា៎ហើយជាបន្តទៀតសូមអញ្ជើញលោកទាំងពីរនិងទូរទស្សនិកជនតាមដានស្ដាប់សម្រងមតិរបស់អ្នកសារព័ត៌មានវិញម្ដងថាតើពួកគាត់មានការយល់ដឹងអំពីទួលនីតិរបស់ខ្លួនកម្រិតណាដែរក្នុងនាមជាអ្នកសារព័ត៌មានតើអ្នកប្រកាន់នៅគោលការណ៍បែបណាដែរដែលបង្ហាញពីការទទួលខុសត្រូវរបស់ខ្លួនចំពោះម្នាក់អានឬម្នាក់ទស្សនាចាក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានមួយរូបគឺនាងខ្ញុំប្រកាន់យកនៅគោលការណ៍ឯករាជ្យរាល់ព័ត៌មានដែលខ្ញុំផ្សព្វផ្សាយទៅគឺធ្វើយ៉ាងណាមានលក្ខណៈពិតប្រាកដដែលឆាប់រហ័សមិនបំផោងការពិតធ្វើយ៉ាងណាព័ត៌មាននោះផ្សាយទៅហើយមិនប៉ះពាល់ទៅដល់ផលប្រយោជន៍ជាតិឬក៏សង្គមឬក៏សាធារណជនខ្ញុំសូមលើកឧទាហរណ៍មួយទាក់ទងជាមួយនឹងព័ត៌មានមួយដែលខ្ញុំបានធ្វើទាក់ទងជាមួយកម្មពលករណីខ្មែរយើងជាស្ត្រី6នាក់ដែលគាត់បានរងនឹងការរំលោភបំពានក៏ដូចជាការបៀតបៀនគេខ្មាស់នៅក្នុងប្រទេសថៃដែលជាប្រទេសជិតខាងគាត់ស្របពេលទន្ទឹមនឹងពេលដែលគាត់ទៅរកការងារដោយជនស៊ីវិលជនជាតិថៃ4នាក់ហ្នឹងបានចាប់រំលោភពួកគាត់ក៏ប៉ុន្តែក្នុងនោះគឺរំលោភបានតែម្នាក់ទេដែលជាស្ត្រីគាត់មានវ័យក្មេងហើយម្នាក់ទៀតរងការបៀតបៀនគេខ្មាស់អញ្ចឹងព័ត៌មាននោះសម្រាប់នារីដែលត្រូវបានគេចាប់រំលោភនោះគឺយើងមិនបង្ហាញឈ្មោះគាត់អត្តសញ្ញាណគាត់ឬក៏គាត់នៅទីណានៅភូមិឃុំណាទេហើយជាពិសេសគឺរូបភាពរូបថតគាត់ផ្ទាល់តែម្ដងកាលណាយើងផ្សព្វផ្សាយពីអត្តសញ្ញាណទាំងនោះទៅវានាំផលប៉ះពាល់ទៅដល់គាត់ដែលធ្វើឲ្យគាត់នោះប៉ះទង្គិចផ្លូវអារម្មណ៍វាអាចនាំឲ្យគាត់ឈានទៅដល់ការសម្លាប់ខ្លួនអីជាដើមចា៎ហើយវាប៉ះពាល់ទៅដល់គេឈ្មោះគាត់អញ្ចឹងយើងជៀសវាងបំផុតចំពោះការផ្សាយព័ត៌មានបែបនោះខ្ញុំជាអ្នកផ្ដល់ព័ត៌មានពីប្រជាពលរដ្ឋទៅឲ្យរាជរដ្ឋាភិបាលឲ្យបានដឹងហើយនឹងដល់ព័ត៌មានពីរាជរដ្ឋាភិបាលឲ្យប្រជាពលរដ្ឋបានដឹងខ្ញុំបញ្ចេញនៅព័ត៌មានរបស់ខ្ញុំគឺឲ្យមានការត្រួតពិនិត្យខ្លួនឯងហើយមានប្រភពជាក់លាក់ហើយបានខ្ញុំយកមកចុះផ្សាយព័ត៌មានហ្នឹងដោយមានអ្នកត្រួតពិនិត្យតហើយបានបញ្ចេញជាប្រហោះតាម website អីចឹងព្រោះផ្នែកខាងសារព័ត៌មានខ្ញុំគឺខាង website ខាងរហ័សអីចឹងគឺត្រូវតែត្រួតពិនិត្យឲ្យបានត្រឹមត្រូវបានចេញផ្សាយឧទាហរណ៍ដូចជារឿងគ្រោះទឹកចំនួនដោយនៅក្នុងភូមិស្រុកណាមួយដែលរាជរដ្ឋាភិបាលមិនបានដឹងដែរ
ប៉ុន្តែអ្នកសារព័ត៌មានដឹងមុនអញ្ចឹងអាចផ្សព្វផ្សាយដើម្បីឲ្យរាជរដ្ឋាភិបាលចុះលើកចាត់វិធានការដោះស្រាយជាបន្ទាន់នៅរាល់នៅទុកលំបាករបស់ប្រជាពលរដ្ឋសម្រាប់ខ្ញុំគឺខ្ញុំមានកលការផ្ទាល់ខ្លួនមុននឹងខ្ញុំចេញនៅព័ត៌មានរបស់ខ្ញុំទៅឲ្យអ្នកអានអ្នកទស្សនាអានឬក៏ស្ដាប់ខ្ញុំត្រូវការឲ្យ editor របស់ខ្ញុំគឺគាត់ check មានអាចទៅជា double check ទៀតមុននឹងចេញទៅព្រោះខ្ញុំគិតថាបើសិនជាខ្ញុំផ្ដល់ទិន្នន័យទៅឲ្យពួកគាត់ជាពិសេសគឺអ្នកអានអ្នកស្ដាប់របស់ខ្ញុំនឹងខុសនឹងធ្វើឲ្យខ្ញុំអាចប្រឈមមុខទៅនឹងប្រភពរបស់ខ្ញុំហើយមួយទៀតគឺប្រឈមមុខទៅនឹងអ្នកស្ដាប់របស់ខ្ញុំដែរថាខ្ញុំអាចថាយកព័ត៌មានដែលមិនត្រឹមត្រូវឬក៏មិនមានភាពអព្យាក្រឹតជាក់ស្ដែងរាល់ថ្ងៃគឺខ្ញុំធ្វើកម្មវិធីមួយតាក់ទងទៅនឹងការអប់រំដូច្នេះរាល់សំណួរតាក់ទងទៅនឹងប្រវត្តិសាស្ត្រទីកន្លែងសម្រាប់ទួលលេខណាមួយតាក់ទងទៅនឹងការអប់រំឬក៏តំបន់ទេសចរណាមួយអញ្ចឹងខ្ញុំត្រូវការស្រាវជ្រាវច្រើនមែនទែនហើយមួយទៀតខ្ញុំព្យាយាមសម្បីតែការប្រើប្រាស់ពាក្យពេចន៍របស់ខ្ញុំក៏ខ្ញុំខារពីវាដែរព្រោះខ្ញុំគិតថាបើសិនជាខ្ញុំផ្សាយទៅទិន្នន័យដែលខុសទៅឲ្យអ្នកស្ដាប់ឬក៏អ្នកអាននោះនឹងធ្វើឲ្យខ្ញុំមានបញ្ហាជាមួយនឹងប្រភពហើយនឹងជាមួយសាធារណជនផងដែរលោកនរិទ្ធបន្ទាប់ពីបានស្ដាប់នឹងការបញ្ចេញមតិយោបល់អំពីការងាររបស់អ្នកកសែតតំបញ្ញមិញនេះតើលោកយល់ឃើញថាក្រុមអ្នកកសែតតំបញ្ញមិញនេះពួកគេមានគោលការណ៍និងគោរពតួនាទីរបស់ខ្លួនបានកម្រិតណាដែរបាទតាមខ្ញុំស្ដាប់ទៅឃើញថាអ្នកសារព័ត៌មានយើងនៅលើនេះបើប្រៀបធៀបកាលពីទសវត្សរ៍ទី90គឺមានការរីកចម្រើនខ្លាំងទាំងការកម្រិតវិជ្ជាជីវៈក៏ដូចជាការគោរពនៅក្រមសិលធម៌វិជ្ជាជីវៈនិងក៏ដូចជាច្បាប់សារព័ត៌មានខ្ញុំបើខ្ញុំស្ដាប់ទៅកញ្ញាស្រីណុចនៅវិទ្យុសំឡេងវិជ្ជាធិបតីបាននិយាយចំណុចមួយសំខាន់គឺការផ្សព្វផ្សាយព័ត៌មានទាក់ទងនឹងការសម្ងាត់របស់បុគ្គលដែលពាក់ព័ន្ធនឹងកេរខ្មាស់ដូចជាស្រីណុចបានទៅសម្ភាសកម្មករម្នាក់ដែលជាយាមទៅធ្វើការនៅថៃហើយត្រូវគេចាប់រំលោភអញ្ចឹងបើសិនជាយើងផ្សព្វផ្សាយព័ត៌មានទាក់ទងនឹងការសម្ងាត់បុគ្គលយើងត្រូវព្យាយាមលាក់អត្តសញ្ញាណលាក់អត្តសញ្ញាណអ្នកខ្លះគិតថាបិទតែរូបថតតែឈ្មោះនៅបញ្ចេញដដែលហើយសារព័ត៌មានខ្លះគាត់ផ្លេចទៀតគាត់លាក់តែឈ្មោះតែរូបថតគឺមើលស្គាល់ដដែលអញ្ចឹងធ្វើម៉េចកុំឲ្យគេស្គាល់អត្តសញ្ញាណតាមពិតទៅគឺមិនក្រន់តែការផ្សព្វផ្សាយព័ត៌មានទាក់ទងនឹងការរំលោភផ្លូវភេទទេសូម្បីតែការផ្សព្វផ្សាយព័ត៌មានដូចទៅទៀតទាក់ទងនឹងការសម្ងាត់បុគ្គលដូចជាការផ្សព្វផ្សាយព័ត៌មានទាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍ដូចជាអ្នកខ្លះថតរូបទៅឃើញអ្នកគ្រោះថ្នាក់នឹងមានភាពអាក្រាតអញ្ចឹងទៅឬក៏បង្ហាញនៅឈាមបង្ហាញនៅគ្រោះថ្នាក់ដែលគួរឲ្យរន្ធត់អានេះមិនគ្រាន់តែជាការហាមឃាត់ផ្នែកក្រមសីលធម៌វិជ្ជាជីវៈទេតែក៏ជាការហាមឃាត់ផ្នែកច្បាប់សារព័ត៌មានដែរតាមពិតទៅសាធារណជនភាគច្រើនក៏ដឹងថាគាត់មានសិទ្ធប្តឹងអ្នកសារព័ត៌មានយើងបើសិនជាអ្នកសារព័ត៌មានយើងផ្សព្វផ្សាយអ្វីមួយដែលប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់គាត់ប៉ះពាល់ដល់ការសម្ងាត់ឯកជនរបស់គាត់អញ្ចឹងបើខ្ញុំលើកមាត្រា10នៃច្បាប់សារព័ត៌មានដែលបញ្ជាក់ថាបើសិនជាអ្នកសារព័ត៌មានក៏ផ្សព្វផ្សាយជាសំណេរក្តីជាគំនូរក្តីជារូបថតក្តីដែលប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូរប៉ះពាល់ដល់ការសម្ងាត់របស់គាត់គឺសាធារណជនអាចប្តឹងអ្នកសារព័ត៌មានឲ្យគាត់ធ្វើការកែតម្រូវឬក៏សងជំងឺចិត្តឬក៏ថែមរួមបូកទាំងពីរទាំងកែតម្រូវផងនិងសងជំងឺចិត្តផងដែលអាចត្រូវតុលាការបញ្ជាឲ្យអ្នកសារព័ត៌មាននោះត្រូវសងជំងឺចិត្តពី1លានរៀលទៅ5លានរៀលអញ្ចឹងអ្នកសារព័ត៌មានយើងត្រូវមានការប្រុងប្រយ័ត្នមែនទែនវាអាចជាបញ្ហាមួយហើយចំណុចមួយទៀតគឺថាតាមសិលធម៌សង្គមសិលធម៌សង្គមគឺអ្នកសារព័ត៌មានត្រូវមានកាតព្វកិច្ចមួយត្រូវការពារនៅសេចក្តីថ្លៃថ្នូររបស់បុគ្គលម្នាក់ម្នាក់យើងក្នុងតាមសិលធម៌សង្គមទីមួយយើងគិតថាតើបើសិនយើងមានរូបភាពមួយដែលបង្ហាញនៅអំពើហិង្សារូបភាពបច្ចេកញឈាមអញ្ចឹងតើយើងគួរទៅផ្សាយដល់អត់បើតាមគោលការណ៍របស់អ្នកសារព័ត៌មានអាមេរិកគឺគេត្រូវធ្វើតេស្តមុននឹងផ្សាយគេប្រើគេហៅពាក្យថា conflict test conflict ហ្នឹងជាអាហារពេលព្រឹកនៅអាមេរិកគេនំពោតគេដាក់ទៅដោះគោញ៉ាំទៅបើសិនជារូបភាពហ្នឹងចុះកសែតបើសិនជាគាត់យកកសែតមកអានពេលព្រឹកឃើញរូបភាពឈាមដាច់ដាច់ដាច់ជើងអញ្ចឹងតើគាត់លេបចូលអត់
mà xin nhà dương với đôi chân nông bạch châu bạch tiêu ở chân nhóm ấy phải chuyển lên bạch châu lên chân rupee bám nắng dương mình thở xa vậy tí pí sau là thoa sừng cung muốn chết chân thở bị trà nà thá mà xin chia rupee bằng chun rong kêu đòi ông bơ sa rum lốp sa san trở về ở đây có chun rong kêu đòi tới tiền đang nhà dương chốc xa nhé mà xin chia câu nhà bò dương chia bốn chia san nhiệt bò dương ta dương vô chốc xa nhà ăn bò dương mình chốc xa rupee còn ông kêu xa dương nhận được tới của dương mình thở sập xài được nhận được và lúc xây bờ thì sẵn tham viên dự báo là mấy thế chấm bù cả anh vận cả nghi tiếng cô cả tiếng tu này tia là bao nhận sao phần miền âm bánh mình và khi nhom gặp ở rom tha nhận sao phần miền phần mà nhận đại dương ban sự phi hành mình những con miền cao dọc đằng chia ra vì vị trí chế biến cô cả sao phần miền có vận tải dương mình toàn bạc cọt tha phần mà tiệt đại mình toàn bàn dốt nè mà nó tệ và tụ bay khi em tụt squat khi em rút rộng một lục miền trên đất hà sạp nhà sạp bỏ miền đây vị trí chỉ vẽ sạp bỏ miền như đây nữa miền ca thì chấm rát bởi giờ tiếp theo từ tụ squat cả sạp nữa còn chấm buộc khi em không nơi tại yêu thà mình toàn bàn tận đó cầm rát mùi đã cũ ở bình chất là lại thế rồi cả cầm rát mới đây những cái thà scop scol là lại thế và miền này thà nơi miền càng như chia ra thì đây những cái từ thưa đầm bay cài làm o rồi thôi còn bàn cần làm o thành tiền ai xem ra vị trí chế vẽ sao bỏ miếng nhưng cơ thể đôi vị trí chế vẽ đó tây tây chỉ ra đấy miếng cà tơ tua khâu thứ pí tiếng phần này chế bắp nâng cầm sờ thoa phong đại bản ta cà tơ tua khâu thứ miếng ở vây khá thứ lục nửa đất đôi chi chấm phu sát thiên hạ chân chấm phu chế bắp chấm phu vật tế chiên tận tâm nâng nhẹ cả sai bồng pin tu nề ti rập bao khâu này và cứ cà tơ tua khâu thứ này cứ tìm mũi dương thở kết pí cà tơ tua khâu thứ chấm phu ông ở phía sao bỏ miếng bao khâu luôn ពួកនៅក្នុងច្បាប់សារព័ត៌មានគេថានៅពេលដែលសារព័ត៌មានមួយត្រូវបានបង្កើតឡើងគេត្រូវតែរៀបចំឲ្យមានក្រមសីលធម៌វិជ្ជាជីវៈសម្រាប់អង្គភាពសារព័ត៌មានរបស់ខ្លួនអញ្ចឹងអង្គភាពហ្នឹងនឹងដាក់កម្រិតដែរមិនឲ្យអ្នកសារព័ត៌មានហ្នឹងធ្វើអីខ្លះហើយអ្វីខ្លះដែលគាត់អាចធ្វើបានទី1គឺគាត់ត្រូវផ្សព្វផ្សាយព័ត៌មានពិតហ្នឹងជាក្រមសីលធម៌គាត់ត្រូវប្រើមធ្យោបាយដោយយុត្តិធម៌ក្នុងការប្រមូលព័ត៌មានហើយត្រូវផ្សាយព័ត៌មានមិនបំភ្លឺមិនត្រូវលាក់បាំងព័ត៌មានឬក៏ផ្សាយព័ត៌មានណាមួយដែលត្រូវគេសូកប៉ាន់នោះទេអញ្ចឹងជាការជាកាតព្វកិច្ចមួយការទទួលខុសត្រូវមួយរបស់គាត់ចំពោះអង្គភាពរបស់គាត់ទី2គាត់ទទួលខុសត្រូវចំពោះសង្គមគាត់ត្រូវដឹងថាតើការផ្សាយព័ត៌មានរបស់គាត់ហ្នឹងវានឹងមានផលវិបាកផ្នែកអវិជ្ជមានអីខ្លះដូចខ្ញុំរំលឹកឡើងវិញកាលពីឆ្នាំ2003កាលហ្នឹងមានការវាយប្រហារទៅលើស្ថានទូតថៃក៏ដូចជាក្រុមហ៊ុនរបស់ថៃផ្សេងៗជាដើមដោយសារតែពេលហ្នឹងមានពាក្យចចាមអារាមថាតួកុនថៃម្នាក់បានអះអាងថាអង្គរវត្តគឺជារបស់ថៃអញ្ចឹងទៅសារព័ត៌មានក្នុងស្រុកមួយក៏បានយកទៅផ្សាយបន្តទៀតផ្សាយបន្តធ្វើឲ្យសាធារណជនចុងក្រោយមានការខឹងសម្បាបង្កើតទៅមានកបកម្មអញ្ចឹងយ៉ាងការទទួលខុសត្រូវនេះសំខាន់ណាស់ក្នុងសង្គមអ្នកសារព័ត៌មានត្រូវដឹងថាតើព័ត៌មានដែលខ្លួនផ្សាយហ្នឹងនឹងមានផលវិបាកផ្នែកអវិជ្ជមានហ្នឹងកម្រិតណាចា៎បាទលោកសិបរិទ្ធយល់ស្របទេចំពោះប្រសាទរបស់បាទប៉ុន្តែខ្ញុំចង់ចែកបែងចែកវាបន្តិចបើអាចបានខ្ញុំគិតថាខ្ញុំចែកចេះថាការទទួលខុសត្រូវហ្នឹងវាចែកជាពីរទី1យើងនិយាយពីចំពោះមកការទទួលខុសត្រូវរបស់អ្នកកសិកម្មចំពោះមកជាឋានខ្ញុំចែកទៅជា3មកជាឋានទី1គឺសាធារណជននេះឯងការទទួលខុសត្រូវចំពោះសាធារណជនមានន័យថាអ្នកកសិករត្រូវបំពេញតួនាទីរបស់ខ្លួនឯងឲ្យបានខ្ជាប់ខ្ជួនក្នុងការផ្ដល់ព័ត៌មានពិតតម្ដងពិតបើរកមិនបានគ្រប់ទេកុំអាបផ្សាយរកឲ្យបានផ្សាយឲ្យបានគ្រប់គ្រាន់ថានឹងវាពិតហើយទើបយកផ្សាយទៅឲ្យសាធារណជនបាទពីព្រោះសាធារណជនត្រូវការព័ត៌មាននឹងដើម្បីជាពិសេសត្រូវធ្វើការសម្រេចចិត្តពេលខ្លះបើយើងនិយាយដល់រឿងសំខាន់សំខាន់ដូចជាបោះឆ្នោតវិញអីនឹងកាន់តែសំខាន់ទៀតហើយបាទគាត់ត្រូវការព័ត៌មានគ្រប់គ្រាន់ពេញលេញពិតដើម្បីគាត់ធ្វើការសម្រេចចិត្តបានតាមទៅនេះមួយហើយការទទួលខុសត្រូវទី2គឺចំពោះបុគ្គលការទទួលខុសត្រូវចំពោះបុគ្គលមានន័យថាអ្នកកសិករក៏ត្រូវគិតដែរថារឿងរ៉ាវមួយព្រឹត្តិការណ៍មួយរឿងមួយហេតុមួយកើតឡើងចំពោះបុគ្គលម្នាក់ចា៎ឬក៏ពីរនាក់ដែលអាចជាកម្មវត្ថុនៃការផ្សាយរបស់យើងប៉ុន្តែគិតមើលតើតើបើយើងផ្សាយទៅវាមានផលប៉ះពាល់យ៉ាងណាចំពោះបុគ្គលនឹងដែរវិញអត់ចា៎នឹងខ្ញុំនិយាយក្នុងករណីថាបើបុគ្គលដែលគាត់បានប្រព្រឹត្តនឹងគាត់មិនបានប្រព្រឹត្តទៅប៉ះពាល់ទៅដល់ផលប្រយោជន៍សាធារណៈឬក៏ច្បាប់របស់ប្រទេសជាតិអីនោះទេបាទបើសិនជាគាត់ទៅជារឿងរបស់គាត់សុទ្ធសាធនោះណាបាទឬមួយក៏រវាងរបស់គាត់ក្នុងគ្រួសារគាត់ធម្មតាទេតើយើងគួរផ្សាយអត់បាទប
còn đây bản thân thì quạt phơi nó từng vừa bọc quạt nó quạt chịu bọc cột xa thiên nặng còn đây quạt chịu bọc cột mới bắt đầu quạt phơi tới miền bắc qua tới đó phải dọn xa thiên nặng nó phải thì những ai làm xa những thời cực cái này nè thì môi thì pi tiết bọc cột khác quạt sau xong rồi bây giờ dương xua quạt quạt xong ở dương cầm ai phải chạy chăm mua nè cầm ai phải chạy nhà tạ sinh nhàn quạt anh chớ anh nói dương quạt tới cột tạm nó đại tới cô can đại bà hai tỷ bảy cứ cả tổ tụng quạt tới đội lục muốn chân là như hàng đám như chim cơ than nè sao bò miên tổ tụng quạt tới nhập ông phiệp bọc luôn nâng những giấy than nè sao bò miên đại thưa ca ông phiệp thầm đa dương thưa ca ông phiệp mỗi cầm hồn mỗi bà con sắp sai quạt chi à chi cam đại chăng cầm hồn rồi à chi cam nó quạt thở ca rồi phải chấm nay rồi cầm rái chăng sẽ bọc quạt chăng đại chăng miên đại thay dương là bây giờ dương cho thưa ca dương miên cho công tra cho mỗi cầm hồn cầm ấy nâng miên dương thở một bên tam công tra nó mỗi ấy còn tá dương tới thăng thay nó bề kha ถ้าบอกสั้นจะพูดว่ามีนักเตะสายวิอาจจะต้องหนึ่งกรมหนพองได้แต่ก็อาจจะต้องพอประโยชน์สาธารณะได้เรายกพอประโยชน์สาธารณะผู้เชียงแต่ผู้ยิ่งตัวทุกคนต้องอยู่ผู้สาธารณะจนผู้เชียงให้มันเตี้ยเขาทันเจ้าแล้วกรมหนกอมวยก็จะกรมหนบียาสาบียาเจ้านะสาบียาก็ทรจีเนก็จีเนสายเป็นกิจกรรมทุ่มมวยนักน้องสาวปอมเป็นบ่อยเยอะเดียวทั้งไงมวยมีปัญหากรุธนะไอ้มวยดูเจริญราชอย่างจ้ากรมหนบอกกว่านั่งรถยนต์หรือกรมหนก็ลานกรมหนนั่งแบบปะปัวอะไรจังเต๋อหายเยอะแต่ยังคุยกันมาแต่ยังกูบสายผมบอสายแต่อาจถูกไอ้กรมหุ่นอันจัดให้กรมหุ่นก็เจียนสายเป็นกิจกรรมนักน้องกระแสบ่อยเยอะบ่านักกูบสายอัดเชียร์จมไหลก็ท้าบ่อยเยอะเจียนตัวทุกข์เขาเติร์ดเปิดประกอบจมเจียนเส้นจมพูดสายที่ไหนจนยังเติร์ดแต่สายไปรู้อ่านนักเวียปะปอลพอลพยาสายที่ไหนบ่าหายสายที่ไหนจนตะการจังดังนะบ่านี่เชียร์ตีหอให้ตีปีแต่ยังใจตีปีนักการตัวทุกข์เขาเติร์ดนักจังยี่การตัวเขาเท่าขังภายในฉบับในขังภายในสารสระครามสารทอขังบ้านในเย่ขังดามติดได้ให้ไทยยังเพื่อไอ้บำเพ็ญตุนที่มันอ่านหลงบ้านในปีการตัวเขาเท่าการตัวเขาเท่าจะพูดฉบับนี้สำคัญในสมัยในซาปอมีนโลกเมื่อเช่นนั้นมันก็บ้านอ่านในฉบับซาปอมีนจังนะปัจจัยการตัวเขาเท่าเหมือนแต่ฉบับซาปอมีนในเมื่อฉบับจารบับบับปฏิจจบับสุกุมยมนตีหอมวยถ้ายังสายในซาปอมีนตุนที่มวยบ้านในซาปอมีนเติบสายกาปะจังดำใบบานกาเปิดไปคลากดเตอร์กาทอดสำเร็จกดเตอร์ค่าทอดรู้กดเตอร์ค่าไว้ไว้กบควันดำใบยกมอเชื่อสำอางเฉพาะต่างก้นแต่ตามฉบับปรุงมตวนมีการในการทอดสำเร็จโดยลุยและกาทอดรูปโดยมาอย่างนั้นจีบอลมาปรุงมตวนเห็นไหมเขาฉบับจังบัดสินเจเนซาปอมีอะไรนั้นมันประหยัดเต้อาจยังมีปัญหาอาจยังมีปัญหาถ้าเก็บดังจังบัดสินยังทอดเชื่อทำไมจีเวียงมีในท้ายังเต้ส่งการอนุญาตไปเก็บปรับเกี่ยดังสมุนได้บาทอดสำเร็จหรือทอดรูปบาหายเนี่ยซาปอมินเตอร์สควอชบับมันเตอร์เจชบับเตอร์โยชบับไม่มาชบับอเมริกาไปครูนมาเตียวฮอมมาเตียวมาแต่ยังสายไปเรื่องการจอดประกันในนามวยจ้ะการจอดประกันนั่งอยู่ในและขณะที่บัตรกระดับบัตรปลอมตัวนี่ยังเติร์ดเลือกบุคคลนามวยจะทำไงคร้อยเกี่ยวกับเคยท่าตัวลากาได้ได้เราเคยท่าบุคคลนั่งก็ไม่มาเข้าจังเต้ให้บันเนี่ยซาปอมินยังอัดบันประหยัดให้ยังสายตามน้องอ่ะยังอายยังร้องการจอดประกันแบบดังดอเลยมาได้บานนิชการตัวตัวเขาเตอร์ขับพลังชิมก็ด้วยวิจัยวิจัยฉบับดนตรีจะได้ให้ครั้งภายในครั้งสุดท้ายเขียนบันเรียบร้อยปีครั้งดังพลาดได้นะมายิ่งส่งปนัดกล่าวมาได้ยังเคยท่ามุดแต่อ่านมวยจำนวนนั่งในปีในกอดจังดังปอร์เมียนนามวยฉบับล้วนตายแต่เต็งซาปอร์เมียนปีใบยกมาอ่านจังตอนนี้มองปีปอร์เมียนในยื่นพัดจูนเตอร์เหมือนปิดหรือมวยก็มีเพียบนามวยในทัวร์สาธารณชนเมกาโยนฉลองหรือมวยกระยางนะบันเจตอนติงซาปอร์มันปีใบมาเปรียบเทียบขึ้นยังบ้านตามปัตเตอร์กลองเมาส์ยังคืนซาปอร์มันคละกวาดเมียนนันยการอยู่บ้านเซ็งๆขณีหายนักขยงสังกุมประเชียร์เทปไตยยังเลือกดำกลางอเมนการสับสายปอร์มันเติร์ดตามตัวสนะอยู่บ้านถ้าเปรอะหุเพียบเปรอะหุเพียบในตัวสนะอยู่บ้านก็โดยเชียร์เปรอะหุเพียบในปอร์มันจังปอร์มันเอาเพียบซาปอร์มันมวยก็อาจมีในการอยู่บ้านทีปีก็อาจมีระเบียบเรียบบกอดสำหรับองค์เพียบบกอดองค์เพียบซาปอร์เมนคลาสก็พัดเอาตัวเรือภายในเศรษฐกิจยังเคยองค์เพียบซาปอร์เมนเชื่อใจโดยเฉพาะสายจันยังก็พัดเอาแต่ภายในเศรษฐกิจเฉินเชียงภายในอยู่บ้านหายมีองค์เพียบซาปอร์เมนคลาสก็พัดเอาแต่ภายในสังคมองค์เพียบคลาสก็พัดเอาสำคัญตัวเรือภายในอยู่บ้านหรือว่าภายในสกปรกเพียมจังจังหายดำใบดังปอนเบียนดำบานเป็นดึงคือซาปอนเนี่ยอ่านคลาสก็ติงกับสายปีใบจังดำใบก็บานตัวปอนเบียนเป็นดึงปนท้ายสมัยอังกฤษซาปอนเบียนได้ประกอบตามวิจิตรเวียอังกฤษปอนเบียนได้เป็นวิจิตรนะเป็นประกอบนู้คือก
គាត់នឹងព្យាយាមឆ្លើយនៅចម្ងល់និងសំណួរទាំងអស់ដែលសាធារណជនមាននៅក្នុងកសែតរបស់គាត់ដើម្បីគាត់ព្យាយាមតាក់ទាញសាធារណជននឹងឲ្យទិញតែកសែតគាត់ទេអញ្ចឹងជាបណ្ដាបណ្ដាយើងឃើញថាអង្គភាពសារព័ត៌មាននីមួយៗហ្នឹងព្យាយាមឆ្លើយតបទៅនឹងក្តីរំពឹងឬក៏តម្រូវការរបស់សាធារណជនដល់ព្យាយាមផ្សព្វផ្សាយព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីកុំឲ្យអ្នកអានហ្នឹងដោយសារតែគាត់សេដ្ឋកិច្ចគាត់នៅមិនទាន់រឹងមាំអញ្ចឹងគាត់មិនអាចចំណាយថវិកាទៅទិញកសែតពី3ក្នុងមួយថ្ងៃបានទេអញ្ចឹងកសែតមួយហ្នឹងព្យាយាមឆ្លើយឲ្យអស់នៅសំណួរនិងចម្ងល់របស់អ្នកអានតែម្ដងចាលោកបរិសុទ្ធកន្លងមកនេះឲ្យតែយើងនិយាយពីប្រធានបទមួយមួយតែតាក់ទងទៅនឹងក្រមសីលធម៌សាព័ត៌មានតើក្រមសីលធម៌សាព័ត៌មានមានសារៈសំខាន់ណាឬសម្រាប់អ្នកសាព័ត៌មានរបស់យើងបាទក្រមសីលធម៌មានសារៈសំខាន់សម្រាប់អ្នកសាព័ត៌មានមានសារៈសំខាន់មែនតើខ្ញុំប្រាប់ពាក្យថាមែនតើម្ដងមិនមែនសារៈសំខាន់មិនមកទេហេតុអីបានជាសំខាន់ពីព្រោះយើងដឹងហើយថាទូនីតិរបស់អ្នកសាព័ត៌មានគឺជាផ្នែកជាចំណុចជាតិជារបស់មហាជនយើងថាចឹងចោះបាទមានន័យថាគាត់នឹងគឺជាមធ្យោបាយមួយសម្រាប់ពំនាំព័ត៌មានអីគ្រប់ឡាគ្រប់សពទាំងអស់ដែលកើតឡើងនៅក្នុងសង្គមឲ្យមហាជនដឹងពីព្រោះយើងបើយើងមិនមែនជាអ្នកសារព័ត៌មានឬមួយតែយើងក្នុងនាមជាពលរដ្ឋសាមញ្ញម្នាក់យើងមិនអាចដឹងអីរឿងបានផ្សេងទេឥឡូវយើងសាកបិទភ្នែកបិទត្រចៀកគិតតែមើលថាបើយើងអត់មានវិទ្យុអត់មានទូរទស្សន៍អត់មានកាសែតសួរតើតើយើងអាចដឹងពីរឿងអ្វីដែលកើតឡើងជុំវិញខ្លួនយើងបានប្រមាណទៅបានប្រមាណ%ទៅមានតិចណាស់អញ្ចឹងនេះមួយកត្តាមួយកត្តាទី2ការផ្ដល់ព័ត៌មានរបស់អ្នកកសែតការបំពេញតួនាទីកសែតវាមានផលប៉ះពាល់សំខាន់ទៅដល់សង្គមមួយទាំងមូលតាមរយៈការសម្រេចចិត្តរបស់សាធារណជននេះឯងខ្ញុំឧទាហរណ៍ដោយលោកមានសិនរិតបានលើកចឹងបើសិនជាយើងផ្សាយរឿងមួយរឿងព្រឹត្តិការណ៍មួយដែលវាធំដែលវាមានផលប៉ះពាល់ច្រើនទៅដល់អារម្មណ៍របស់មហាជនហើយបើសិនជាយើងផ្សាយនឹងថារឿងនឹងវាសវាច្បាស់ណាស់គាត់នឹងមហាជននឹងសម្រេចចិត្តថាសហ្នឹងបាទឬក៏ឆ្វេងថាឆ្វេងគាត់នឹងសម្រេចចិត្តទៅឆ្វេងព្រោះគាត់ដឹងមកថារឿងនឹងវាឆ្វេងប៉ុន្តែបើសិនជាយើងផ្សាយថាស្ដាំវាទៅស្ដាំវិញហ្នឹងណាដូច្នេះការសម្រេចចិត្តរបស់មហាជនអាចខុសអាចត្រូវផ្អែកទៅលើទូនាទីរបស់អ្នកសារព័ត៌មាននឹងដែរបើសិនជាគាត់គ្រប់បានក្រមសីលធម៌វិជ្ជាជីវៈបានត្រឹមត្រូវមានន័យថាគាត់ផ្ដល់ព័ត៌មានពិតហើយបើគាត់ផ្ដល់បានព័ត៌មានពិតមានន័យថាអ្នកសម្រេចចិត្តក៏សម្រេចចិត្តត្រូវដែរមហាជនណាណាបាទអញ្ចឹងនឹងនិយាយជារួមបន្តិចប៉ុន្តែយើងនិយាយឲ្យក្នុងន័យចង្អៀតតិចក្រមសីលធម៌វាជាគោលការណ៍មួយយើងហៅជាគោលការណ៍គឺបទដ្ឋានមួយក៏បានដែរសម្រាប់តម្រង់ផ្លូវអ្នកប្រកបវិជ្ជាជីវៈនឹងឲ្យដើរបានន័យថាទៅដើរតាមផ្លូវហ្នឹងបើដើរទៅតាមផ្លូវហ្នឹងត្រូវបាទហើយអ្នកសាព័ត៌មានបើដើរតាមក្រមសីលធម៌ពេលខ្លះមិនមែនត្រឹមតែណាបំពេញទូនាទីរបស់ខ្លួនបានល្អប៉ុណ្្នឹងឯងពេលខ្លះរហូតដល់ការពារខ្លួនឯងបានទៀតដល់រាប់ហ្នឹងយើងដើរផ្លូវហ្នឹងត្រឹមត្រូវហើយពេលខ្លះទោះបីជាយើងមានការលឹះលោះខ្វះខាតដែរព្រោះធម្មតាការធ្វើវាមិនដែលថាត្រូវ 100% ទេមនុស្សបុគ្គលយើងម្នាក់ម្នាក់មិនត្រូវ 100% តែមានការផ្លាំងផ្លក់ខ្លះប៉ុន្តែបើគេគិតថាយើងជាអ្នកប្រព្រឹត្តនឹងប្រព្រឹត្តដោយអចេតនាកំហុសដោយអចេតនាឬមួយក៏កន្លែងនឹងវាពិបាកវាចង្អៀតដែរវាអាចខុសអាចត្រូវបានអញ្ចឹងមហាជនគេអាចទទួលយកបានដែរហើយអាចយើងអាចរកកម្លាំងការពារយើងបាននៅក្នុងករណីដែលយើងខុសបាទមួយទៀតក្រមសីលធម៌វាអាចជួយយើងឲ្យគេចច្រោះបើយើងប្រៀបធៀបដូចតម្រងយើងច្រោះយើងឲ្យរួចផុតពីការឈានទៅរកផ្លូវច្បាប់បានបើសិនជាយើងប្រតិបត្តិតាមក្រមសីលធម៌មានន័យថាយើងអត់ងាយខុសផ្លូវច្បាប់ដែរយើងក៏ងាយទៅរកកន្លែងខុសច្បាប់បានដែរអញ្ចឹងយើងក៏មិនអាចទទួលគ្រោះថ្នាក់តាមផ្លូវច្បាប់ឯណាបានងាយដែរបាទទោះទៅវិញបើសិនយើងមិនបានគោរពនៅនឹងទេយើងអាចនឹងខុសច្បាប់ដូចឧទាហរណ៍របស់ខ្ញុំនិយាយខាងដើមមិញបើសិនយើងមិនបានប្រតិបត្តិតាមក្រមសីលធម៌នេះយើងអាចប្រព្រឹត្តខុសទៅលើបុគ្គលទៅលើស្ថាប័នឬស្អីអញ្ចឹងថាយើងកើតយើងអាចប្រឈមនឹងការបដិងផ្ដោតបានដែរបាទចាលោកនរិទ្ធជាសរុបមកដើម្បីឲ្យអ្នកកសែតមួយរូបคล้ายទៅជាអ្នកកសែតមួយដែលមានការទទួលខុសត្រូវតើពួកគាត់ត្រូវមានលក្ខណៈសម្បត្តិអ្វីខ្លះបាទអរគុណចំពោះសំណួរនេះគឺតាមពិតទៅគឺបច្ចុប្បន្ននេះទីផ្សារសារព័ត៌មានកំពុងតែមានការប្រកួតប្រជែងខ្លាំងណាស់ហើយអង្គភាពសារព័ត៌មានក៏ចេះតែបង្កើតឡើងជាបន្តបន្ទាប់ទាំងកាសែតវិទ្យុនិងទូរទស្សន៍ថ្មីនេះចឹងដែរទូរទស្សន៍ប៉ុស្តិ៍លេខ3អីទៅតាមបង្កើតថ្មីអញ្ចឹងកំពុងតែស្រូបទាញអ្នកសារព័ត៌មានទៅបម្រើការនៅអង្គភាពទូរទស្សន៍នេះអញ្ចឹងបើសិនជាអ្នកសារព័ត៌មានយើងមានលក្ខណៈសម្បត្តិល្អប្រសើរលក្ខណៈសម្បត្តិដែលគ្រប់គ្រាន់ដែលគាត់អាចបំពេញការងារដែលមានប្រសិទ្ធភាពនិងគុណភាពបានគឺគាត់អាចស្វែងរកការងារសម្រាប់ខ្លួនគាត់នឹងកាន់តែល្អប្រសើរគាត់អាចដូរពីស្ថាប័នមួយទៅស្ថាប័នមួយដែលអាចផ្ដល់ប្រាក់កម្រៃមកដល់គាត់បានល្អ
ចឹងលក្ខណៈសម្បត្តិទី1គឺលក្ខណៈសម្បត្តិផ្នែកវិជ្ជាជីវៈជំនាញនិងចំណេះដឹងផ្នែកវិជ្ជាជីវៈចឹងគាត់ត្រូវតាព្យាយាមទទួលបាននៅការបណ្ដុះបណ្ដាលផ្នែកវិជ្ជាជីវៈវិជ្ជាជីវៈសារព័ត៌មានមិនខុសពីវិជ្ជាជីវៈដទៃទៀតទេគឺចាំបាច់ត្រូវតាព្យាយាមស្វែងរកការសិក្សាពេញមួយជីវិតដោយសារតែអ្វីៗវាចេះតែវិវត្តទៅមុខកាលមុនយើងមិនទាន់មានបញ្ហានេះហៅថាការប្រែប្រួលអាកាសធាតុទេអញ្ចឹងឥឡូវមានការប្រែប្រួលអាកាសធាតុគាត់ត្រូវរៀនសូត្រអំពីជំនាញពិសេសក្នុងការយកព័ត៌មានប្រែប្រួលអាកាសធាតុការយកព័ត៌មានផ្នែកទីផ្សារភាគហ៊ុនក៏មានពាក្យពេចន៍ផ្លែផ្លែច្បាប់ផ្នែកទីផ្សារភាគហ៊ុនក៏មានភាពស្មុគស្មាញអញ្ចឹងបើសិនជាគាត់មិនបានសិក្សាផ្នែកហ្នឹងទេគាត់យកព័ត៌មានទៅក៏មិនបានល្អប្រសើរដែរអញ្ចឹងទី1គឺត្រូវពង្រឹងនិងបង្កើននៅកម្រិតវិជ្ជាជីវៈនិងជំនាញរបស់ខ្លួនឲ្យបានល្អប្រសើរទន្ទឹមនឹងការពង្រឹងនៅក្រមសីលធម៌វិជ្ជាជីវៈខ្ញុំសូមនិយាយបកក្រោយបន្ថែមទៅលើអ្វីដែលបងបងសុទ្ធមានប្រសាសន៍គឺថាខ្ញុំឯកភាពគឺថាទី1ក្រមសីលធម៌វិជ្ជាជីវៈគឺជាអ្វីដែលការពារយើងបានល្អប្រសើរនៅពេលដែលមានការបដិងផ្ដាល់ពីបទបរិហាគេការផ្សាយឲ្យព័ត៌មានមិនពិតជាដើមទី2ក្រមសីលធម៌វិជ្ជាជីវៈនឹងជួយឲ្យអង្គភាពសារព័ត៌មានមួយហ្នឹងអាចរស់រៀនបានយូរអង្វែងហើយអាចទទួលបាននឹងប្រាក់ចំណូលយើងដឹងហើយមានអង្គភាពសារព័ត៌មានផ្នែកបំពុំគឺកសែតនេះឯងដែលបានចុះបញ្ជីនៅក្នុងក្រសួងព័ត៌មានរហូតដល់ទៅជិត400អង្គភាពប៉ុន្តែបច្ចុប្បន្ននេះប្រហែលជាមានកសែតតិចជាង30អង្គភាពទេដែលបានបោះពុំសារជារៀងរាល់ថ្ងៃកសែតជាង300ទៀតត្រូវដួលរលំនៅខ្លួនឯងដោយសារតែព័ត៌មានរបស់ខ្លួនមិនមានគុណភាពអ្នកសាធារណជនមិនគ្រប់គ្រងអញ្ចឹងបើសិនជាព័ត៌មានមានគុណភាពអ្នកសារព័ត៌មានផលិតព័ត៌មានទៅតាមក្រមសីលធម៌វិជ្ជាជីវៈពេលហ្នឹងនឹងទទួលបាននូវការគ្រប់គ្រងពីសាធារណជនក៏ដូចជាអ្នកផ្សាយពាណិជ្ជកម្មដែលអាចឲ្យអង្គភាពនឹងអាចបើកប្រាក់វិវត្តដល់អ្នកសារព័ត៌មានជាងកាន់តែល្អប្រសើរជាងមុនចា៎ចា៎សម្រាប់អំណរគុណចំពោះការបកស្រាយរបស់លោកទាំងពីរចា៎ចា៎លោកលោកស្រីអ្នកនាងកញ្ញាទ្រុតទេសនិកជនជាទីគោរពកិច្ចពិភាក្សារវាងនាងខ្ញុំនិងលោកសេកបរិស័ទនិងលោកមឿនឈៀនណារិតនៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការទេសនារបស់លោកអ្នកហើយលោកអ្នកក៏អាចតាក់ទងមកកាន់កម្មវិធីយើងដែរតាមរយៈទូរស័ព្ទលេខ015 922 922 017 782 782និងតាម email info@cjce.org.kh និង Facebook www.facebook.com/CJCE Cambodia នៅក្នុងឱកាសនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពលា